ក្នុងនាមជាទេយុទេយកាអ្នកដែលប្រគេនកឋិននោះថារឿងសំខាន់ញោមញៀនមានតែ 3 ត្រូវប្រព្រឹត្តបុណ្យកឋិននឹងឲ្យត្រូវតាមកាលរបស់កឋិន29ថ្ងៃហ្នឹងព្រោះកឋិននឹងជាកាលទានមាន២មានវេលាច្បាស់លាស់ក្នុងមួយឆ្នាំមាន 9 ថ្ងៃយ៉ាងណាក៏បានឡើងដែរជាអានិសង្ឃកឋិនអត់ទេវាទៅជាសាធារណៈទានទូទៅទោះបីយើងមានប្រគេនចីវរលោកក៏វាមិនមែនកឋិនអានេះគឺជាចីវរទានទេនេះសូមជម្រាបអញ្ចឹងវិសាធារណៈទានយើងចង់ប្រារព្ធថ្ងៃណាខែណាឆ្នាំណាក៏បានតែកឋិនទានអានេះមួយឆ្នាំបានតែ 29 ថ្ងៃអានឹងជាលក្ខណៈទី2ដែលញោមញាត្រូវដឹងទី3ញោមញាត្រូវតាំងចិត្តវេសម្ពុតកឋិនចៃវរនេះចំពោះព្រះសង្ឃវេសម្ពុតព្រះសង្ឃបកលឲ្យប្រវេគឺគេឲ្យបលៃថាវេរៈវេរៈ ខ្មែរយកមកប្រើថាវេប្រែពាក្យវេមកយ៉ាងម៉េចដែរយើងបកលឲ្យយើងបកលឲ្យទៅប្រសងបលៃថាវេយល់ហើយញោមណាគេថាយើងនិយាយថាបលៃថាវេវេបើមិនដឹងថាម៉េចទៀតវេបលៃថាវេរៈដល់ខ្មែរយើងយកមកប្រើថាវេដល់អត្តន័យថាបកលយើងបកលចៃវរនោះឲ្យទៅសងថាវេណា อันนั้นจํานวนสําคัญไอ้สังนั่นទៀតก็ยมเหยียดอัตตัญญ์ญ์เจ๊ะនិយាយគ្រប់តែគ្នាប្រពុតព្រះធัวព្រះសង្ឃបើគេសួរថាប្រពុតជាអីក៏មិនដឹងប្រាប់គេថាម៉េចតែសួរថាស៊ីម៉ង់ហ្នឹងឯងមិនចាំអូសតមិនដឹងឯងប្រធឿអានឹងអីប្រធឿដែលលោកសរាប់សោតមិនដឹងឡើងយ៉ាងហ្នឹងអត្តន័យក្នុងធឿហ្នឹងមិនដឹងទៀតថាម៉េចទៀត จะประสังสังนั้นมันดังเพราะฉะนั้นยายก็เนี่ยปาลาวนะโอกาสมีกันน่ะปัญญาไปเปียสังได้ประพุทธประเทออดมีเปียละปัญญาละนั้นอ้อมามงอยู่ที่ใดยายเรื่องกระเทนน่ะจบเด้ยายจะเอาไว้ได้เตะตรงนั้นบังกระเทนโยมเวจําพวกสังสังนั้นจะใส่อดดังทีปาลาวตรัสปรับให้ดัง นายคอมเมาឆ្ងាយជាង200 គីឡូហ្នឹងសង្ឃនេះជាភាសាបាលីដែរអានជាបាលីថាសង្ឃៈឬសង្ឃៀងញោមថាប្រសង្ឃបើយើងប្រែជាខ្មែរអត្តន័យជាខ្មែរសង្ឃៈសង្ឃៀងនេះប្រែមកថាពួក ថាក្រុមថាវងកាលណាថាពួកក្រុមវងញោមយល់ហើយបើភាសាខ្មែរថាពួកក្រុមវងប្រកាសជាមានគ្នាច្រើនហើយបានគេហៅវងហៅពួកហៅក្រុមនឹងពាក្យថាសង្ឃគឺវងនៃភិក្ខុភិក្ខុចាប់ពី4ឡើងទៅគេហៅវងហើយភិក្ខុ4រូប สังโยมเนี่ยเจริญไอ้เปียสังนี่เป็นพระสําหรับแต่ผู้ภิกขุเนี่ยบูเตสมไปแต่วงสมไปแต่ผู้เทวดาก็เกถาสังแดดาเลือยชาดาเลือยชาบูงสูงสมบงสมรงเทวดาเด้แต่จับดําก็เจ็งแต่พลเต้าเทวะสังเทโยบ่เป็นผู้เทวดาทั้งหลายได้ชําระนาย ปู่นั่นก็เวียวไงจราน่ะปู่กรมนั่นก็วง
Tê viết sang khô. Tê viết tê vật đà. Sang khô cứ vông. Vông này tê vật đà. Tê vật sang khô. Ê vông. Sát mà rợ sát rồi mèng chú lù. Nông prey nô. Có cái hào tàu vông đá. Tha bà lấy thầm mít kia sang khô. Vông này mà rợ. Bịa sang prey thầm vông chá. ໃຫ້ສໍາລັບក្នុងພຸດທະສາສະໜາຖືການອ້າຍມະເນອ້າຍອັດປານ Vong ti pi mien bi kho pram ru ka panje vya sam. Vong ti bay mien bi kho dop ru ka tes vya sam. Vong ti buon mien prasam ma pay ru ya vi sa te vya sam. Vong ti pram mien prasam chap pi ma pay mui dal tau rop roi kao. Atere ka vi sa te vya sam. Mien vong pram. សម្រាប់ធ្វើកិច្ចការក្នុងសាសនានោះធ្វើការងារដទៃដែលហៅថាកម្មនោះហើយបងប្រសង់ទាំង 5 មិននំទៅទៅវេប្រគេនដល់លោកគ្រូចៅអតិការលោកគ្រូមេគាត់ណានោះគាត់ណែអត់ទេតែខ្ញុំខោចឲ្យអត់ឡើងជាអានិសង្ឃបុណ្យកឋិនទេនិយាយទៅជាប្រទេសបុកកលិកទៀនយើងជ្រះថ្លាចំពោះបុគ្គលអានឹងត្រូវដឹងយ៉ាងពង្រៀនញោមឯហើយក្រែងវេតអះហេតុវេស្អែកទៅជ្រះថ្លានៅលោកគ្រូវត្តគាត់ខោចឲ្យបុណ្យកឋិនយាត្រូវតាំងចិត្តវេចំពោះប្រសង់ មានភិក្ខុប្រមាណអង្គដែលលោកគង់ក្នុងវត្តគឺវងសង្ឃហើយវេប្រគេនទៅលោកទាំងអស់តើអានឹងមាន 껫ហៅថាសង្ឃាធិបតីយកព្រះសង្ឃជាធំធិបតីធិបតីជាធំធ្វើការអីយ៉ាងចឹងរួចសង្ឃាធិបតីនេះពុទ្ធសាសនាខ្ញុំញាតដឹងដែរសប្តាហ៍ថ្ងៃប្រទេសនៅលើសាកលលោកទាំងអស់របៀបគ្រប់គ្រងរបស់ប្រទេសទាំងអស់គេប្រើលទ្ធិប្រជាធិបតី ប្រទេសកម្ពុជាយើងក៏ប្រើលទ្ធិប្រជាធិបតេយ្យដែរគេយកប្រជាពលរដ្ឋជាធំប្រជានឹងគឺប្រជារាស្ត្រធិបតេយ្យជាធំឃើញសប្តាហ៍ថ្ងៃត្រូវការជ្រើសរើសមេឃុំចៅសង្កាត់អ្នកតំណាងរាស្ត្រអី ញោមញាតតើជ្រើសរើសទៅបោះឆ្នោតប្រជាមតិអានោះប្រជាធិបតេយ្យអានោះចេញពីប្រពុទ្ធសាសនាសង្ឃាធិបតេយ្យឯងញោមមើលល្អប៉ុណ្ណាតែយើងអត់ដឹងទេនឹងលទ្ធិប្រជាធិបតេយ្យកំណើតដើមគឺពីចេញពីប្រពុទ្ធសាសនាគឺសង្ឃាធិបតេយ្យហ្នឹងឯងអានឹងមួយត្រូវប្រាប់ញោមឲ្យដឹងណាយូរឲ្យញោមញាតអត់ដឹងទេ ខ្ញុំជាគិតមើលមកសម្បិព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គគោរពក្នុងសង្ឃដែរប្រពន្ធលោកគោរពក្នុងសង្ឃដែរមិនមែនសំអាងតែអញជាប្រពន្ធឯងមិនគោរពសង្ឃឯងចង់ធ្វើអីចង់ថាអីក៏បានអត់ទេ
nong poput sasana. Alau lek rung mui ti mo chim reap nyom niet deng ta poput lo korup sang dae. Ad abai achabah lo chan. Sasana do ti an mien nena nyom bo preah ku preah ai. Man cheh pen tiep dak luon krom nena oi nena mơ tu mơ ai te. ព្រះក្នុងសាសនាដតីទៀតតែប្រពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធលោកដាក់ខ្លួនលោកគោរពឲ្យសង្ឃជួយមើលកែសម្រួលលោកដែរនៅពេលមួយនោះព្រះអង្គទ្រង់ទួងចាំវស្សានៅវត្តពពារាមជាវត្តរបស់មហាឧបាសិកាវិសាខាសាងថ្វាយដល់វេលាថ្ងៃបវារណាកម្មចេញវស្សាថ្ងៃបវារណាចេញវស្សា ปวารณากรรมนี้คือได้ประเพณียิงធ្វើមានដល់សប្តាហ៍ថ្ងៃប្រសង់ថាចេញវសាគឺលោកปวารณาปวารณาคือប្រសង់លោកចូលលោកកាន់ជំនុំសង់នៅថ្ងៃ15កែអសញ្ញតើដល់លោកដាក់ខ្លួនលោកឲ្យស្មើគ្នាទាំងអស់ឧទាហរណ៍ ថាលោកនោះជាចៅអតិកាក្តីជាឧបជាក្តីជាមន្ត្រីសង្ស្រុកខេត្តអីទាំងអស់តាំងពីក្រោមរហូតដល់កំពូលថ្ងៃហ្នឹងលោកចូលលោកកាន់ជំនុំសង់ត្រូវដោះសមណៈសថានន្ត្រៈសតុឯកតណែអត់យកទៅផងដែរមេគុណក្តីក្តីដោះទៅឯកតណែអត់យកបុណ្យមេគុណដល់ផងដែរទៅតែខ្លួនជាភិក្ខុសាមញ្ញដូចគេដូចឯងយ៉ាងហ្នឹងណា ពរណានឹងទៅដល់លោកប្រកាសដាក់ខ្លួនត្រូវលោកដែលចាស់នឹងដាក់ខ្លួនមុនគេព្រោះយើងមានវាសាចាស់មានទួនាទីការតែខ្ញុំសុំបវារណានឹងសុំពូលជាខ្មែរយ៉ាងម៉េចដល់សុំឲ្យព្រះសង្ឃដែលបានឃើញបានឮបានរង្គាវាសាមីឃើញខ្ញុំធ្វើអីដែលវាឆ្កឹមឆ្កោង ប្រះចាក់ធ្វើវិន័យហ្នឹងសូមឲ្យព្រះសង្ឃប្រាប់ខ្ញុំបងខ្ញុំដឹងខ្ញុំនឹងកែប្រែធ្វើឲ្យបានល្អឲ្យសង្ឃលោកមើលប្រខ្លួនយើងមើលអត់ឃើញទេអានេះក៏សម័យខ្មែរក៏ហងយកទៅប្រើដូចថាស្វ័យទីទីនឹងប្រជុំសហករណ៍ណាឲ្យលើកតោគ្នាប្រកាសថាអនាគតអីប្រាប់សម័យខ្មែរក៏ហងក៏ស្វ័យទីទី តែព្រះពុទ្ធសាសនាថាដាក់ខ្លួនឲ្យគេជួយមើលកែកំហុសបើយើងមិនដាក់ខ្លួនឲ្យយកបន់ចៅអតិកាមេគុណទៅជន់មានណាហិនថាទេបានទៅដល់ប្រកាសថាខ្ញុំមកកាន់ជំនុំសង្ឃពវណ្ណានេះមកជាភិក្ខុសាមញ្ញទេបន់មេគុណចៅអតិកាខ្ញុំទុកឯកតណែបានយកមកផងដែរប្រាប់ព្រះសង្ឃនឹងឲ្យជួយមើលខ្ញុំបាទសាមញ្ញខ្ញុំធ្វើអី គ្រប់អង្គឃើញឃើញឮរំភាយដែលខ្ញុំធ្វើនេះវាមិនសមរម្យឲ្យប្រាប់ខ្ញុំបងអានឹងចឹងឯងបវរណាគេដាក់កាយចឹងព្រះសម្មាសម្ពុទ្ធដល់ថ្ងៃបវរណាលោកប្រកាសដាក់កាយមុនចឹងពូព្រះអរិយសង្ឃសាវកទាំងអស់តែសុំឲ្យប្រសង់ទាំងអស់នឹងលោកសុំបវរណាសង់បានឃើញបានឮបានអង្គជាពលលោកធ្វើឲ្យដែលមិនឲ្យប្រាប់លោកផងលោកនឹងកែចេញសម្រួល ញោមអត់ដែលមានសាសនាណាដាក់ខ្លួនចឹងណាមានព្រះសម្មាសម្ពុទ្ធបានឯងទៅលោកគោរពក្នុងសង្ឃណាដែរប្រពន្ធលោកគោរពសង្ឃណាអានឹងល្អមួយសាសនាដតីទៀតអត់មានទេអានឹងនិយាយពីគោរពក្នុងសង្ឃណោះឥឡូវត្រឡប់មកយើងញាតវិញមានលក្ខណៈ3ហ្នឹងឯងផ្ទួនផ្ទួនទៅនឹងឲ្យចាំ ទី1មានចៃវរទី2ធ្វើឲ្យត្រូវតាមកាលទី3វេចំពោះសង្ឃប្រគល់សម្ពុតចៃវរទៅកាន់សង្ឃទៅមកវោកនោះឲ្យដាច់ទៅអានឹងបានប៉ុនកឋិនណាហើយតែខុសតែទៅកាន់បុគ្គលខុសហើយទៅធ្វើឲ្យខុសកាលមកពេលប្រមួនថ្ងៃក៏មិនបានប៉ុនកឋិន ហើយយកអីទៅវេឲ្យខុសពីត្រៃហ្នឹងក៏វាមិនមែនកឋិនវាមានលក្ខណៈ3ដល់បានញោមយល់ចឹងកាលណាតែវេរួចហើយយល់អត់មានទាក់ទងអីនឹងប្រសង់ទេកាលណាញោមវេចប់ឲ្យប្រកបសង្ឃញោមបានទទួលអានិសង្ឃប៉ុនកឋិនហើយ
ແມ່ນຈຳແຕ່ລູກຄາດຄອງບັນຍົມບັນບົນກະເທນອັດເທອັດເທຕົງອີ່ຄະເທນີ້ສົມຊຽມຈັ່ງບັນອະລາວເມື່ອຕ້ອງເຄີຍຍົມຍຽດຍົນຈານເຄີຍເຖືບົນກະເທນເຄີຍມີຕຣາຍມີອີ່ຈານນາອັນນັ້ນຊິສິກໄດ້ປະຈະຍົມຍຽດຍົນຈານຄະນີ້ຫາຍບໍ່ມັນຍົນແຕ່ນໍຕະໃບຕຣາຍປະນາອັງກະເທນປະກັນນະ